ភិក្ខុត្រូវអាបត្តិផលច្ច័យ ភិក្ខុអ្នកចោទក៏បានឃើញ និងមានសេចក្តីយល់ក្នុងអាបត្តិផលច្ច័យថាជាអាបត្តិផលច្ច័យ មានសេចក្តីយល់ក្នុងអាបត្តិផលច្ច័យថាជាអាបត្តិបាចេតិយៈវិញ មានសេចក្តីយល់ក្នុងអាបត្តិផលច្ច័យថាជាអាបត្តិបាដិទេសនីវិញ មានសេចក្តីយល់ក្នុងអាបត្តិផលច្ច័យថាជាអាបត្តិទុក្ខវិញ មានសេចក្តីយល់ក្នុងអាបត្តិផលច្ច័យថាជាអាបត្តិទុពាសិទ្ធវិញ មានសេចក្តីយល់ក្នុងអាបត្តិផលច្ច័យថាជាអាបត្តិសង្ឃាតិសេសវិញ។ បើខ្លែងចោទភិក្ខុនោះដោយអាបត្តិបរាជិកថា អ្នកឯងមិនមែនជាសមណៈទេ សូម្បីអធិករណៈយ៉ាងនេះ ក៏ឈ្មោះថាចំណែកដតីនៃអបត្តិករណៈជាងកិលេសសោត ភិក្ខុអ្នកចោទក៏នៅប្រកាន់ ដូច្នេះត្រូវអបត្តិសង្ឃាតិសេសគ្រប់វិចារ ភិក្ខុត្រូវអបត្តិបាចិត្តយៈ ភិក្ខុត្រូវអបត្តិបាដេសនី ភិក្ខុត្រូវអបត្តិទុក្ខ ភិក្ខុត្រូវអបត្តិទុពាសិទ្ធ ភិក្ខុអ្នកចោទក៏បានឃើញ និងមានសេចក្តីយល់ក្នុងអបត្តិទុពាសិទ្ធថាជាអបត្តិទុពាសិទ្ធ មានសេចក្តីយល់ក្នុងអបត្តិទុពាសិទ្ធថាជាអបត្តិសង្ឃាតិសេស មានសេចក្តីយល់ក្នុងអបត្តិទុពាសិទ្ធថាជាអបត្តិផលច្ច័យ មានសេចក្តីយល់ក្នុងអបត្តិទុពាសិទ្ធថាជាអបត្តិបាចេតិយៈ មានសេចក្តីយល់ក្នុងអបត្តិទុពាសិទ្ធថាជាអបត្តិបាដិសនី មានសេចក្តីយល់ក្នុងអបត្តិទុពាសិទ្ធថាជាអបត្តិទុក្ខទៅវិញ។ បើខ្លែងចោទភិក្ខុនោះដោយអបត្តិបរាជិកថា អ្នកឯងមិនមែនជាសមណៈទេ សំបីអធិករណៈយ៉ាងនេះ ក៏ថាជាចំណែកដតីនៃអបត្តិអធិករណៈ សំបីអធិករណៈយ៉ាងនេះ ក៏ឈ្មោះថាចំណែកនៃអបត្តិករណៈទាំងកិលេសសោត ភិក្ខុនោះក៏នៅប្រកាន់ ដូច្នេះត្រូវអបត្តិសង្ឃាតិសេសគ្រប់វិចារ បណ្ឌិតក៏បីធ្វើអធិករណៈនោះឲ្យមានមូលមួយ ហើយចងជាចក្រដូចគ្នា ភិក្ខុត្រូវអបត្តិសង្ឃាតិសេស ភិក្ខុអ្នកចោទក៏បានឃើញ និងមានសេចក្តីយល់ក្នុងអបត្តិសង្ឃាតិសេសថាជាអបត្តិសង្ឃាតិសេសដែរ។ បើឲ្យអ្នកដទៃចោទភិក្ខុនោះដោយអបត្តិបរាជិកថា អ្នកឯងមិនមែនជាសមណៈទេ សូម្បីអធិករណៈយ៉ាងនេះ ក៏ឈ្មោះថាចំណែកដតីនៃអបត្តិករណៈទាំងកិលេសសោត ភិក្ខុនោះក៏នៅប្រកាន់ ដូច្នេះត្រូវអបត្តិសង្ឃាតិសេសគ្រប់វិចារ ភិក្ខុត្រូវអបត្តិសង្ឃាតិសេស ភិក្ខុអ្នកចោទក៏បានឃើញ និងមានសេចក្តីយល់ក្នុងអបត្តិសង្ឃាតិសេសថាជាអបត្តិផលច្ច័យទៅវិញ មានសេចក្តីយល់ក្នុងអបត្តិសង្ឃាតិសេសថាជាអបត្តិបាចេតិយៈទៅវិញ មានសេចក្តីយល់ក្នុងអបត្តិសង្ឃាតិសេសថាជាអបត្តិបាដេសនីទៅវិញ មានសេចក្តីយល់ក្នុងអបត្តិសង្ឃាតិសេសថាជាអបត្តិទុក្ខទៅវិញ មានសេចក្តីយល់ក្នុងអបត្តិសង្ឃាតិសេសថាជាអបត្តិទុពាសិទ្ធទៅវិញ។ បើឲ្យភិក្ខុដទៃចោទភិក្ខុនោះដោយអបត្តិបរាជិកថា អ្នកឯងមិនមែនជាសមណៈ សូម្បីអធិករណៈយ៉ាងនេះ ក៏ឈ្មោះថាចំណែកដទៃនៃអបត្តិករណៈទាំងលេសសោត ភិក្ខុនោះក៏នៅប្រកាន់ ដូច្នេះត្រូវអបត្តិសង្ឃាតិសេសគ្រប់វិចារ ភិក្ខុត្រូវអបត្តិផលច្ច័យ ភិក្ខុអ្នកចោទក៏បានឃើញ និងមានសេចក្តីយល់ក្នុងអបត្តិផលច្ច័យថាជាអបត្តិផលច្ច័យ មានសេចក្តីយល់ក្នុងអបត្តិផលច្ច័យថាជាអបត្តិបាចេតិយៈទៅវិញ មានសេចក្តីយល់ក្នុងអបត្តិផលច្ច័យថាជាអបត្តិបាដេសនីទៅវិញ មានសេចក្តីយល់ក្នុងអបត្តិផលច្ច័យថាជាអបត្តិទុក្ខទៅវិញ មានសេចក្តីយល់ក្នុងអបត្តិផលច្ច័យថាជាអបត្តិទុពាសិទ្ធទៅវិញ មានសេចក្តីយល់ក្នុងអបត្តិផលច្ច័យថាជាអបត្តិសង្ឃាតិសេសទៅវិញ។ បើឲ្យភិក្ខុដទៃចោទភិក្ខុនោះដោយអបត្តិបរាជិកថា អ្នកឯងមិនមែនជាសមណៈ សូម្បីអធិករណៈយ៉ាងនេះ ក៏ឈ្មោះថាចំណែកដទៃនៃអបត្តិករណៈទាំងលេសសោត ភិក្ខុនោះក៏នៅប្រកាន់ ដូច្នេះត្រូវអបត្តិសង្ឃាតិសេសគ្រប់វិចារ ភិក្ខុត្រូវអបត្តិបាចេតិយៈ អ្នកចោទក៏បានឃើញ ភិក្ខុត្រូវអបត្តិបាដិសនី ភិក្ខុត្រូវអបត្តិទុក្ខ ភិក្ខុត្រូវអបត្តិទុពាសិទ្ធ ភិក្ខុអ្នកចោទក៏បានឃើញ និងមានសេចក្តីយល់ក្នុងអបត្តិទុពាសិទ្ធថាជាអបត្តិទុពាសិទ្ធដែរ។ មានសេចក្តីយល់ក្នុងអាបត្តិពពាសិទ្ធថាជាអាបត្តិសង្ឃាទិសេសទៅវិញ មានសេចក្តីយល់ក្នុងអាបត្តិពពាសិទ្ធថាជាអាបត្តិផលច័យទៅវិញ មានសេចក្តីយល់ក្នុងអាបត្តិពពាសិទ្ធថាជាអាបត្តិបាចិត្តយៈទៅវិញ មានសេចក្តីយល់ក្នុងអាបត្តិពពាសិទ្ធថាជាអាបត្តិបដិសនីទៅវិញ មានសេចក្តីយល់ក្នុងអាបត្តិពពាសិទ្ធថាជាអាបត្តិទុក្កតទៅវិញ។ បើឲ្យអ្នកដទៃចោទភិក្ខុនោះដោយអាបត្តិបរាជិកថា អ្នកឯងមិនមែនជាសមណៈ អ្នកឯងមិនមែនជាកូនចៅព្រះពុទ្ធ ជាសក្យបុត្រ អបោសិទ្ធកម្មក្តី បវារណាកម្មក្តី សង្ឃកម្មក្តី ជាមួយនឹងអ្នកឯងគ្មានទេ សំបីអធិករណៈយ៉ាងនេះ ក៏ឈ្មោះថាចំណែកដតីនៃអត្ត ក៏ឈ្មោះថាចំណែកដតីនៃអបត្តាធិករណៈទាំងលេសសោត ភិក្ខុនោះក៏នៅប្រកាន់។ ដូច្នេះត្រូវអាបត្តិសង្ឃាទិសេសគ្រប់វិចារ។ អាបត្តិមិនមានដល់ភិក្ខុអ្នកចោត មានសេចក្តីសម្គាល់ពិត ហើយចោតឯង ឬឲ្យអ្នកដទៃចោត ដល់ភិក្ខុខូចស្មារតី ដល់ភិក្ខុអតិកមកៈ។